ឥឡូវយើងមកមើលជំរឿន11អ្នកនំរបស់តោកំណាចអង់គ្លេសអ្នកចាំទី Jordan Pickford Nico O'Reilly Mark Guehi Ezri Konsa ជាមួយនឹង Dijet Spen ដែលជាខ្សែការពារទាំង4នៅខាងក្រោមខ្សែបម្រើការពារមាន Declan Rice Elliot Anderson មកជាមួយនឹងខ្សែបម្រើស្លាប់ខាងឆ្វេងមាន Marcus Rashford Jude Bellingham បម្រើប្រយុទ្ធ Noni Madueke គឺជាបម្រើស្លាប់ស្ដាំប្រយុទ្ធទល់ខាងលើគឺ Harry Kane ដែលជាកាពីតែនក្រុមនៅសល់កីឡាករសំខាន់ដូចជា Bukayo Saka បាទ Iberchi Eze មិនទាន់បានចូលលេងទេស្ថិតនៅក្នុងកៅអីបំរុងឥឡូវយើងមកមើលកុងហ្គោវិញម្ដងអ្នកចាំទី Lionel Ampasi Arthur Masuaku ជាមួយនឹង Chancel Mbambe Tuan Zebe Aaron Wan-Bissaka Noah Sadiki ជាមួយនឹងបាទ Makau Matusami ជាមួយនឹង Brian Kipenga Juan Evisa ហើយនឹង Nathaniel Mboku ជំរឿន11អ្នកនំរបស់កុងហ្គោថ្ងៃនេះវ៉ាវ 4-3-3 លេងអត់ទប់ទេបាទលេងអត់ទប់ទេអូយបាទកុងហ្គោហ៊ានបាទដូច្នេះត្រៀមទស្សនាការប្រកួតដូចតទៅបងប្អូនយើងបាទកុំភ្លេចជួយ share ខ្ញុំផងបងប្អូនបាទ1700នាក់នៅក្នុង Facebook page នៅក្នុង channel Telegram បាន600នាក់ដែររីករាយទស្សនាការប្រកួតដូចតទៅបាល់ក៏បានកែចេញពីក្រុមជម្រើសជាតិអង់គ្លេសប្រើប្រាស់ឯកសណ្ឋានក្នុងដីរបស់ពួកគេគឺពណ៌សកុងហ្គោប្រើប្រាស់ឯកសណ្ឋានពណ៌ទឹកសមុទ្របាទលើព្យាយាមប្រជែងកន្លែងនេះបាល់ក៏ជ្រុលចេញទៅខាងក្រៅបាទចំណេញបានបាល់គប់ទូជាបន្តទៅកាន់ក្រុមជម្រើសជាតិបាទអង់គ្លេសថ្ងៃនេះគឺកីឡាករសំខាន់ចូលលេងច្រើននោះនេះមកដូចគេគប់មួយសិនបាទព្យាយាមបញ្ជូនមកល្អឌីក្លានរ៉ៃរត់មិនទាន់ទេបាល់ចេញក្រៅបាត់ទៅហើយបាទបាល់ចេញក្រៅបាត់ហើយខ្ញុំអត់ដឹងដែរបាទឌីបាឡាបាទគ្រូអត់ហៅតែប៉ុណ្ណឹងបាទលើ Harry Kane បញ្ជូនមកទៅដល់ស្លាប់ខាងស្ដាំនោះនេះមកដូចគេតែបាញ់ជើងរត់ទៅហើយបាក់សាការពារកុងហ្គោកំពុងតែមកពីក្រោយមួយទល់មួយនោះនេះមកដូចគេជន់បាល់បន្តិចសិនសម្លឹងមើលមករួមក្រុមអ្នកណាឡើងមកជួយកងអតាក់គាត់បានទាញមួយល្អមែនទែនសម្លឹងមកលើដបូលទុក Nico O'Reilly បញ្ជូនមកឲ្យ Declan Rice បញ្ជូនមកតទៀតឲ្យទៅ Marcus Rashford លើកចូលអូយមកគេលើកបាល់ចេញទៅក្រៅបាត់ទៅហើយលើកយ៉ាងនេះហើយ Rashford ពាំងពីក្រោយបញ្ជូនមកតម្លាក់ដល់ខ្សែការពារមកយកបាល់ពី Mukau មកទាញបាល់មកមុខដឹកបាល់ទៅពី Mbambe យកបាល់បានហើយឱកាសរបស់កុងហ្គោចូល1-0តោកដាហើយតោកដាមិនចេះអូលេងអញអូចាប់បាត់ហើយមកជើងស្ដាំនេះបាទ Jordan Pickford ជួយអត់បានទេ over ស្ដែងតែប៉ុណ្ណេះកុងហ្គោទប់តដាច់ខ្យល់អូមកគេលេងបាទបញ្ជូនឲ្យទៅបាទ Ezri Konsa គៀសមួយសិនមកពី Dijet Spen Ezri Konsa ជាបន្តកាត់មកឲ្យស្លាប់ខាងស្ដាំបើមាន Noni Madueke បវល់ខ្លួនមកជុំបញ្ជូនទៅជាបន្តទៀតអូ Dior Congo ទប់បាត់ហើយបាទ podcast អត់ទាន់ចេញទេបងថ្ងៃសុក្របាទ episode 8ចេញថ្ងៃសុក្របាទលោកញាក់សេនីហ្គាល់មួយស្មើបញ្ជូនទៅមកខាងក្រោយលើចូលហើយក៏តែមកក្បាលជួយបានពីអ្នកចាំទីទៀតមកបាល់នេះល្អយកតែមែនតើអើយបាទពីការតែរបស់ Jude Bellingham អូយបាល់លើបាល់ល្អមកទំហឹងក្បាលហ្មងមិញអ្នកចាំទីសល់ដៃឆ្វេងជះចេញបានទៀតសាកានៅកៅអីបំរុងបងប្អូនយើងឥឡូវមកគេ Rashford លើកឲ្យ Harry Kane បល័យនេះល្អ Harry Kane អូយគេឆ្លាយតន់ទៀតអើយឥឡូវនោះនេះមកដូចគេទាញផុតហើយមកដូចគេបញ្ជូនហើយមកដូចគេលើកថែទាត់ស្ដាំជួយបានខ្សែការពារទៀតអូយអង់គ្លេសសយម៉ងលោកបាទឥឡូវទៅវិញពីកុងហ្គោតើរួចទេបាទជាប់ប្លុកពីខាងអង់គ្លេសយកបាល់បានបញ្ជូនទៅម្ដងអ្នកចាំទីអុយសយម៉ងលោកឲ្យលោក Rashford ទាត់ចង់ខ្សែការពារឈរមកកន្លែងឥឡូវបញ្ជូនបដូរខាងអូយទុកមកស្អាតមើលឱកាសរបស់ឌីអូកុងហ្គោលេងល្អមែនតើឱកាសរបស់ទី2អូបុកបកគោលយងជួនអេវីសាថៃមកបុកបកគោលអូយបុកទ្រូងអូយបលឹង4 10ចូលមកវិញលោកឥឡូវឱកាសរបស់ Harry Kane ពេលឡើងទីចាញ់ហើយដល់អញមិនទៅថា Harry Kane លោតនេះវិញធ្វើពុតវិញឥឡូវយើងជួយមើលគ្នាបងប្អូនមកមិញគីឡូយើងមើលឆ្ងាយយើងមើលមិនឃើញអូមកចាំមើលសិនមើលប្លង់នេះបានចិត្តអូប៉ាត់ឯងអ្នកចាំទីនេះVAR ឆែកហើយបាទ possible ពេលនាទីឆែកអត់ឲ្យទេអត់ឆែក VAR ទេឥឡូវលើកមកកន្លែងនេះតែ clear រត់ទៅយកបាល់បានពី Marcus Rashford កន្លែងប្រចាំគ្នាខូចបាល់ឡើយ Jude Bellingham បាទកន្លែងនេះប៉ះជើងជាមួយនឹងបាទខ្សែបំរើស្លាប់ខាងស្ដាំបាទ Mbuku បាទចេញក្រៅឥឡូវ Rice បាទលើកមកទាត់មកជើងស្ដាំជួយបានពីអ្នកចាំទីទៀត
អូបាទខ្ញុំយល់ហើយតោះខ្ញុំយល់ហើយអំពើហារីខេនត្រូវអំពើហើយបាទតាក់ជើងដួលមួយសាទៀតឱកាសល្អទៅស្លាប់ឆ្វេងស្លាប់ស្ដាំតែប៉ះជាមួយនឹងក្បាលរបស់ខ្សែការពារ Maguhi បាទលើយកបាល់បានមកវិញទៀតហើយបញ្ជូនឡើងលើជាបន្តមកគឺ Rashford ទៅលឿនណា Rashford មួយ Rashford កុំឲ្យខូច Rashford ប៉ោងស្នាញ់ទីខាងក្រៅទៀតអើយបាទសយយ៉ាងនេះលោកអើយបាទអង់គ្លេសខ្ញុំអាមិនបានទៅជាអញ្ចឹងមកថ្ងៃនេះបាទលើ Rashford ទៀតអូ Bellingham មកជាស្រ័យ Bellingham ហ្វាំងទាញចូលក្រោះមកចាក់ចេញមានអ្នកចាំទីបាល់ប៊ីសចូលទីជួយបានខ្សែការពារទៀតអូយអង់គ្លេសអើយបាទមកទៅស្រោចទឹកចេញយ៉ាងហ្នឹងលោកអើយបាទបាល់អ្នកចាំទីផ្ទះចង្អាត់ចង្អិលបាល់រមៀលចូលទីលើអាកាសទៅហើយឥឡូវលើកមកចាក់ចោលបាត់ហើយបញ្ជូនមកជាបន្តទៀតផ្ទះឡើងមកខាងលើឲ្យទៅ Bukayo Saka ពីបែរជា Eze ឲ្យ Declan Rice ក្រោះមកកន្លែងនេះធ្លាក់មកដល់ Anthony Gordon ទប់ទ្រូងមួយសិន Gordon លើកចូល Harry Kane ចូលទីបំផុត Harry Kane ធ្វើបានហើយនិយាយពីឆ្ងាញ់បាទ Anthony Gordon លើកតតែមានគ្រាប់បាល់កាត់ឡើងឲ្យ Harry Kane តែបញ្ចូលទីអូយតាំងទ្រូងអាលោកឲ្យលោកដល់វគ្គហើយបាទដល់វគ្គហើយកន្លែងនេះបញ្ជូនមកពី Declan Rice ឲ្យទៅ Anthony Gordon ល្អណាស់បាល់នេះបាទ Gordon ដកទ្រូងមួយហើយក៏បានលើកមកប៉ះឲ្យ Harry Kane មកក្បាលនេះអ្នកចាំទីប៊ីសជួយបានទៀតហ្នឹង Harry Kane លេងទាញមកតែយកអង្គ5មេប៉ះដៃអ្នកចាំទីបន្តិចបាទសំណាងហើយបាទអត់ផុតបាទចេះចូលទីកុំអីហ្នឹងជួយបានទៀតពីអ្នកចាំទីរបស់កុងហ្គោល្អដែរហ្នឹងអឹមប៉ាស៊ីនេះព្យាយាមទាញបញ្ជូន Bellingham ទាញកាត់ចូលមកឲ្យយ៉ាស់រដាក់រដប់ឃ្លៀចេញបានសម្រេចហើយមិនតន់តាណាផុតទេកឹបមួយសិនពី Elliot Anderson គៀសខ្លួនឯងកាត់មកបន្តមកដល់ Anthony Gordon ក្រោះចូលតែឃ្លៀចេញមួយទៀតបាទពីខ្សែការពារកុងហ្គោម៉ាណាយយមកខ្សែការពារកុងហ្គោបាទលើ Elliot Anderson មកយកបាល់ពីក្រោមមកលេងដល់លើវិញទៀតបញ្ជូនឲ្យ Kane នឹងស្ទើរបន្តិចឲ្យមិញសាកាព្យាយាមការយកបាល់ជាប់ជាមួយ Elliot Anderson ក្រោះមកតែមួយក្បាលអូយបាទ Anderson ទប់បាល់កន្លក់ឆ្ងាយពេកបាទសៀងមកចាំមើលបាទកែឡូបងប្អូនយើងមានសំណាងអីបានឃើញ2គ្រាប់បន្ថែមទៀតពីអង់គ្លេសទៅយើងមើលមិនឃើញចេះនិយាយទៅអើយកុំអូសដល់ពេកទីលោកអើយលេបឆ្នាំមួយមកហើយនេះឱកាសគ្រាប់បាល់ទី2របស់អង់គ្លេសជួយបានទៀតអើយមកមួយសាទៀត Anderson បញ្ជូនឲ្យ Kane ទាញឲ្យ Kane ទាត់ស្ដាមចូល Harry Kane អូយអង់គ្លេសធ្វើបានហើយវ៉ាវតោកំណាចអង់គ្លេសអូយជាតិណាស់ Harry Kane what a goal បាល់ល្អយើងមកមើលរូបភាពសាឡើងវិញមកជើងឆ្វេងនេះជួយបានពីអ្នកចាំទីមួយសាហើយក៏អូសពី Anderson គៀសផុតពីអ្នកបញ្ជូនឲ្យ Kane បន្តិច Kane ទាញផុតខ្សែការពារ3ក៏ទាត់យកមុំតូចដៃអ្នកចាំទីលុកមិនដល់ហើយអូហូយHarry Kane មកជើងស្ដាំនេះខ្ញុំឲ្យ Kane ឲ្យ10 លើ 10 ទៅហ្មងបាល់នេះច្បាស់ទីណាស់លោកអើយច្បាស់ទីណាស់និយាយមិនទាន់រួចផុតពីមាត់ផងថាកុំទាន់ឲ្យអស់សង្ឃឹមឥឡូវ 2-1 ទាល់តែបានជឿឬនៅអូបាទឥឡូវពេលវេលាកាន់តែរំកិលទៅឆ្ងាយហើយបាទអង់គ្លេសលេងទប់ឬក៏បន្ថែមគ្រាប់បាល់មានតែតាមមើលជាក់ស្ដែងទេប៉ុន្តែពេលនេះគឺជាពេលវេលាដែលកុងហ្គោត្រូវបដូរផ្ដាច់ហើយបាទទម្រង់លេងរបស់កុងហ្គោពេលនេះគឺត្រូវបដូរផ្ដាច់ហើយទប់ឲ្យជាប់អង់គ្លេសណងរឹបព្យាយាមប្រេះឲ្យខ្លាំងស្លាយយកបាល់បានចាត់ឡើងមកខាងលើរបស់កុងហ្គោតែទម្លាក់មកវិញយកបាល់បានមកវិញទៀតពីខាងអង់គ្លេសទុំមកជើងឡើងមកលើឆ្មាក់បាល់បានហើយIberchi Eze ទាញឲ្យក៏បញ្ជូនខ្លីបន្តិចសិនតាក់ផ្លាឡើងមកលើឲ្យរត់ចេញពីស្លាប់ឆ្វេងទៅជាបន្តទៀតតែរត់មិនទាន់ទេពីជូត Bellingham បាល់ចេញទៅខាងក្រៅបាទឥឡូវអាញាកដាលបាទផ្លុំកញ្ចែបញ្ចប់ការប្រកួតតែម្ដងមកដូចនេះអបអសាទរដល់តោកំណាចអង់គ្លេសឡើងទៅកាន់ជុំបន្តនៃការប្រកួតវគ្គ16ក្រុមចុងក្រោយនៅក្នុងពានរង្វាន់ FIFA World Cup ឆ្នាំ2026នេះអង់គ្លេសនឹងត្រូវឡើងទៅជួបជាមួយនឹងមិចស៊ីកូនៅក្នុងវគ្គ16ក្រុមចុងក្រោយបាទវគ្គ16ក្រុមចុងក្រោយជួបជាមួយនឹងម្ចាស់ផ្ទះមិចស៊ីកូនៅថ្ងៃច័ន្ទទី6វេលាម៉ោង7ព្រឹកផងដែរ